ថ្ងៃនេះនៅឃើញចង់ញ៉ាំបុកល្ហុងប៉ុន្តែនៅស្រុកនេះបងប្អូនណាឲ្យពិបាករកទិញល្ហុងណាស់ហើយបើសិនជាមានលក់អស់ក៏ថ្លៃផងដែរប៉ុន្តែអ្វីដែលសម្បូរគឺថាការ៉ុតនៅស្រុកនេះសម្បូរការ៉ុតមែនទែនបងប្អូនអញ្ចឹងទៅថ្ងៃនេះខ្ញុំក៏បានមកបុកការ៉ុតញ៉ាំអញ្ចឹងណាហើយនិយាយពីថារសជាតិនេះគឺឆ្ងាញ់អត់ចាញ់ល្ហុងហ្មងទេចា៎ចំពោះវិធីធ្វើវិញគឺខ្ញុំមានលាយជាមួយនឹងស្ពៃក្តោបគឺយើងហាន់វាស្ដើងស្ដើងដែរមកបន្ទាប់ពីហាន់ស្ពៃក្តោបហើយគឺយើងឈូសការ៉ុតការ៉ុតហ្នឹងដាក់តែពីរមើមគឺញ៉ាំចង់អស់បងប្អូនគឺបានច្រើនមែនទែនចា៎ហើយមានលាយជាមួយសណ្ដែកខ្លះអីខ្លះប៉េងប៉ោះខ្លះអីចឹងទៅណាដើម្បីឲ្យមើលទៅឃើញពណ៌ស្អាតហើយយើងញ៉ាំទៅប៉ះនេះបន្តិចអនុបន្តិចទៅវាឆ្ងាញ់ផងដែរចាចំពោះវិធីបុកការ៉ុតនេះបងប្អូនតាំងពីខ្ញុំមកដល់ប្រទេសស្វីសគឺចេះធ្វើតែម្ដងនិយាយរួមទៅដោយសារតែប្រប៉ារស់ល្ហុងហើយយើងបុកទៅធ្វើដោយតែបុកល្ហុងអញ្ចឹងបងប្អូនរសជាតិគឺឆ្ងាញ់ដូចគ្នាហើយចំពោះវិធីធ្វើវិញគឺខ្ញុំបុកខ្ទឹមបុកម្ទេសមួយស្ករមួយប៊ីចេងនៅពេលដែលខ្ទឹមម្ទេសរបស់ខ្ញុំម៉ដ្ឋហើយគឺខ្ញុំចាប់ផ្ដើមដាក់ហៃប៊ីចូលចំពោះហៃប៊ីឬមួយក៏បង្គាក្រៀមហ្នឹងគឺខ្ញុំដាក់លាងទឹកត្រាំទឹកឡើងទន់ហើយចាបន្ទាប់មកគឺយើងយកវាមកញុំញុំតិចតិចមកហើយនាងខ្ញុំក៏បានដាក់សណ្ដែកដីចូលតិចតិចផងដែរដើម្បីឲ្យវាមានជាសណ្ដែកដីញ៉ាំទៅប៉ះមួយមួយគឺរឹតតែឆ្ងាញ់ចានៅពេលដែលយើងញុំញុំគ្រឿងរបស់យើងនឹងរៀងម៉ត់បន្តិចហើយគឺខ្ញុំចាប់ផ្ដើមដាក់ទឹកកាពិចូលចំពោះទឹកកាពិនេះគឺជាទឹកកាពិដែលខ្ញុំកូរខ្លួនឯងបងប្អូនចាកូរអត់មានដាក់អីទេបងប្អូនអើយងាយងាយសាមញ្ញទេដាក់តែស្ករកាពិហើយនឹងម្ទេសក្រៀមប៉ុណ្ណឹងឯងចាចាបន្ទាប់ពីយើងដាក់កាពិរបស់យើងរួចរាល់ហើយបងប្អូនកុំភ្លេចដាក់ទឹកត្រីមួយច្រូចហើយនឹងក្រឆ្មាផងដើម្បីរសជាតិគឺរឹតតែមុតឆ្ងាញ់អញ្ចឹងណាបងប្អូនចាហើយចំពោះគ្រឿងទេសវិញគឺយើងថែមថយតាមចំណូលចិត្តបងប្អូនញ៉ាំរសជាតិបែបណាថែមថយទៅតាមនឹងទៅគឺអត់អីទេហ្នឹងហើយហើយក្រឆ្មាអីហ្នឹងដាក់ទៅតាមចំណូលចិត្តមកស្រឡាញ់ចូលចិត្តជូរប៉ុណ្ណាដាក់ជូរប៉ុណ្ណឹងទៅចាបន្ទាប់ពីយើងដាក់គ្រឿងរបស់យើងរួចរាល់ហើយហ្នឹងគឺយើងញុំញុំវាតិចតិចទៀតទៅបន្ទាប់ពីញុំញុំហើយហ្នឹងគឺយើងដាក់បន្លែដែលយើងបានឈូសមិញហ្នឹងណាចាការ៉ុតអីហ្នឹងចាដាក់ចូលគ្នាទៅហើយញុំញុំតិចតិចទៅបានហើយបងប្អូនកុំឲ្យបុកវាខ្លាំងខ្លាំងពេកខ្លាចវាទន់អស់ទៅវាលែងឆ្ងាញ់ណាឲ្យនៅរាងស្រួយស្រួយចាហើយនឹងខ្ញុំចង់បន្ថែមបន្តិចបុកការ៉ុតនេះគឺខ្ញុំបន្ថែមមួយទឹកពេញប៉ុះបន្តិចផងដែរដើម្បីឲ្យមានជាតិតែបើថាបងប្អូនចូលចិត្តបងប្អូនបាច់ដាក់ក៏បានដែរហើយពេញប៉ោះស្រស់វិញគឺខ្ញុំហាន់វាចាប់ប្រទេសប្រទេសកុំឲ្យស្ដាងពេកកុំឲ្យក្រាស់ពេកមកល្មមមកបើថាមានពេញប៉ោះឈឺរីទៀតដាក់មកគឺរត់តែឆ្ងាញ់ហ្នឹងហើយគ្រឿងផ្សំយើងដាក់មកតិចមកតិចចឹងឯងបងប្អូនមកតិចមកតិចណាតែបើថាសរុបមកបានឡើងមួយចានធំដែរញ៉ាំម្នាក់ឯងអត់អស់ណាចាតគ្នាពីរបីនាក់អីបានញ៉ាំអស់ហើយចំពោះម្ទេសវិញគឺខ្ញុំអត់សូវដាក់ច្រើនទេបងប្អូនពួកអីកូនខ្ញុំក៏ញ៉ាំដែរចឹងទៅកុំឲ្យគាត់ញ៉ាំហឹលចឹងណាចាហើយឥឡូវហ្នឹងគឺយើងដាក់គ្រឿងបន្លែរបស់យើងហ្នឹងការ៉ុតហើយស្ពៃក្តោបហើយនឹងសណ្ដែកចាក់ដាក់ទៅយើងញុំញុំតិចតិចទៅគឺរួចរាល់ហើយហើយបងប្អូនភ្លក់ទៅតាមចំណូលចិត្តណាបងប្អូនញ៉ាំរសជាតិបែបណាដាក់ទៅតាមណាតាមនឹងទៅជូរប្រៃហឹរផ្អែមអីមិនថែមថយលៃលក់តាមចិត្តខ្លួនឯងចាឥឡូវហើយបងប្អូនយើងអាចរៀបដាក់ចានញ៉ាំបានហើយហើយពេលដែលញ៉ាំនឹងគឺយើងអាចមានបន្លែស្រាប់ត្រប់ញ៉ាំជាមួយមានដូចជាសាឡាត់ស្រួយត្សក់ជីក្រហមហើយស្បែកជ្រូកអីហ្នឹងគឺត្រូវខ្លាំងមែនទែនត្រូវជាងគេហ្នឹងគឺស្បែកជ្រូកហ្នឹងតែម្ដងអូយស្រួយស្រួយក្រោកក្រោកនិយាយទៅឆ្ងាញ់ហ្មងណាហើយបើថាបានបាយកកទៀតទេអូយរត់តែឆ្ងាញ់ហ្មងបងប្អូននេះខ្ញុំចាំអត់ភ្លេចទេការនៅពីទូចហូបបុកល្ហុងថ្ងៃឡើងថ្ងៃអាសៀលអញ្ចឹងបុកល្ហុងញ៉ាំ
មានបាយកកម្ដុំបងប្អូនអើយតដើមគ្នាអញ្ញៃឆ្ងាញ់ណាចាចាំចំពោះវិធីធ្វើវិញគឺមានតែប៉ុណ្្នេះទេនាងខ្ញុំសូមអរគុណបងប្អូនដែលបានតាមដានទស្សនាវីដេអូនេះសង្ឃឹមថាបងប្អូននឹងពេញចិត្តផងដែរចំពោះសំណួរឬមួយក៏យោបល់ផ្សេងៗបងប្អូនអាចខមមិននៅខាងក្រោមវីដេអូហើយបើសិនជាពេញចិត្តកុំភ្លេចជួយ Share វីដេអូនេះនិង Follow Page ឲ្យបានច្រើនផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃអរគុណសម្រាប់ការតាមដានទស្សនាជម្រាបលា